គ្រាន់តែហ្វាល់មួយសោះវាមកប្រាប់ខ្ញុំថាវាបាត់ឲ្យងាយអញ្ចឹងគ្រាន់តែហ្វាល់មួយសោះថែមបានហើយចង់ឲ្យក្រោយរំពឹងការងារធំមិនហើយដឹងឯតាអីថាការងារហ្នឹងគឺខ្ញុំប្រញាប់ខ្លាំងហើយក៏សំខាន់ខ្លាំងដែរមិនក៏មិនចេះប្រយ័ត្នចឹងបាទបងឲ្យខ្ញុំសុំទោសលើកនេះខ្ញុំអត់ប្រយ័ត្នខ្ញុំនឹងធ្វើឲ្យបងម្ដងទៀតខ្ញុំនឹងធ្វើឲ្យរួចក្នុងថ្ងៃហ្នឹងខ្ញុំប្រហែលតែខ្ញុំអត់ដឹងថាណាគេចង់ធ្វើបាបខ្ញុំទេបងខ្ញុំថានេះហេមិនជាកំហុសរបស់វីហេលោកប្រធានដោយវីនិយាយចង់ប្រហែលជាមានណាគេចង់ធ្វើបាបវីហេហើយខ្ញុំគិតថាគឺជាម៉ារីអូព្រោះមុនបាត់ផាល់ការងារនេះខ្ញុំបានឃើញម៉ារីអូឈរក្បែរ laptop របស់វីខ្ញុំគិតថាម៉ារីអូមានកម្រងចង់ធ្វើបាបវីហើយណាលោកប្រធានអញ្ចឹងចុះលោកប្រធានគិតថាវីមិនអាចធ្វើការងារតាន់មែនអត់អញ្ចឹងលោកប្រធានអាចបកគលកម្រងនេះមកឲ្យខ្ញុំកាន់ម្នាក់ឯងក៏បានដែរព្រោះវីនៅក្មេងពេកទើបមិនអាចយកការងារផ្លូវការចង់ឲ្យបានជាធ្វើឲ្យមានរឿងធ្វើផែកើតឡើងកុំមកខ្ញុំដឹងអីសោះថាអ្នកណាជាអ្នកលោកគម្រោងវិញនេះខ្ញុំមកចូលចិត្តមនុស្សប្រភេទហ្នឹងឯងតាំងពីដើមមកកុំចូលចិត្តធ្វើជាមនុស្សគ្មានការអប់រំហើយប្រើល្បីមនុស្សគ្មានការអប់រំហ្នឹងនៅក្នុងក្រុមហ៊ុននេះរឿងហាត់ការជួបស្នេហ៍ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់